សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈពេលនេះផងដែរនឹងខ្ញុំសូមលើកយកនូវអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាកម្សាន្តផងដែរចាអត្ថបទថ្មីនេះគឺមានចំណងជើងថាអភិបាលខេត្តសៀមរាបអំពាវនាវភ្ញៀវទេសចរចូលរួមព្រឹត្តិការណ៍ថ្ងៃខ្មែរដោយស្លៀកសម្លៀកបំពាក់បុរាណចាមុននឹងចូលដល់អត្ថបទព័ត៌មាននេះផងដែរសូមពុកម៉ែបងប្អូននិងប្រិយមិត្តជួយចុច Like Share Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរសៀមរាបលោកទាសីហាអភិបាលខេត្តសៀមរាបនៅរសៀលថ្ងៃទី4ខែមីនាឆ្នាំ2020នេះបានឲ្យដឹងថារដ្ឋបាលខេត្តសៀមរាបនឹងរៀបចំពិធីដែលហៅថាថ្ងៃខ្មែរហើយសូមឲ្យសិស្សានុសិស្សសាធារណជនភ្ញៀវជាតិអន្តរជាតិចូលរួមតុបតែងខ្លួនប្រាណតាមបែបប្រពៃណីជាតិខ្មែរដែលស្លៀកសម្លៀកបំពាក់ជាខ្មែរបុរាណដើម្បីដើរលេងទៅតាមស្រុកចាក់ទៅតាមក្រុងស្រុកតាមតំបន់រមណីយដ្ឋានអង្គរនិងតំបន់មួយចំនួននៅក្នុងព្រឹត្តិការណ៍សៀមរាបសង្ក្រាន្តនៅក្នុងពិធីបិទសន្និបាតរបស់រដ្ឋបាលខេត្តសៀមរាបលោកទាសីហាបានលើកឡើងយ៉ាងដូចនេះថាខ្ញុំមានគម្រោងចំពោះសាលាខេត្តយើងហើយជាពិសេសគឺនៅក្នុងពេលបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរខ្ញុំនឹងដឹកនាំឲ្យមានការចូលរួមតបតែងខ្លួនប្រាណតាមបែបប្រពៃណីជាតិខ្មែរដោយស្លៀកសម្លៀកបំពាក់ជាខ្មែរបុរាណដើម្បីដើរលេងដោយសារខេត្តសៀមរាបជាខេត្តវប្បធម៌ប្រវត្តិសាស្ត្រនិងមានមហាសង្ក្រាន្តប្រាសាទបុរាណជាច្រើនហើយគម្រោងនេះគឺហៅថាថ្ងៃខ្មែរលោកទេសហាបានគូបញ្ជាក់ថាថ្ងៃខ្មែរនឹងប្រារព្ធពេញមួយថ្ងៃនៅសៀមរាបដែលមានន័យថាការតបតែងខ្លួនប្រាណតាមបែបប្រពៃណីជាតិខ្មែរដែលស្លៀកសម្លៀកបំពាក់ជាខ្មែរបុរាណដើម្បីដើរលេងនៅក្នុងក្រុងនៅតាមស្រុកនានាលោកអភិបាលខេត្តបានផ្ដាំផ្ញើនិងសូមឲ្យយុវជនដែលជាសិស្សានុសិស្សព្រមទាំងនិស្សិតហើយក៏មានសហព័ន្ធសហចាក៏មានសហភាពសហព័ន្ធយុវជនកម្ពុជាដែលហៅកថាសសយកចាចូលរួមផងដែរដូច្នេះលោកសង្ឃឹមថាប្រជាពលរដ្ឋនឹងចូលរួមជាមួយនឹងការងារសង្គមនិងសហភាពសហព័ន្ធយុវជនកម្ពុជាដើម្បីបានផ្សព្វផ្សាយនៅសៀមរាបផ្ទះខ្ញុំក៏ដូចជាបញ្ហាផ្សេងផ្សេងនៅក្នុងខេត្តសៀមរាបដើម្បីជាការងារយកចិត្តទុកដាក់ជាពិសេសបញ្ហាពាក់ព័ន្ធនឹងបរិស្ថាននៅក្នុងក្រុងនិងនៅក្នុងចាខេតសៀមរាបទាំងមូលផងដែរលោកបានអះអាងថាព្រឹត្តិការណ៍នេះជាការលើកស្ទួយសិល្បៈវប្បធម៌អរិយធម៌ជាយូរលង់របស់ខ្មែរដែលបានបន្សល់ទុកមកដល់បច្ចុប្បន្ននេះដូច្នេះគួរផ្ដល់តម្លៃនិងលើកស្ទួយនៅសម្លៀកបំពាក់ខ្មែរបុរាណជាពិសេសប្រើប្រាស់ផលិតផលនៅក្នុងស្រុកឲ្យបានច្រើនដើម្បីជួយប្រជាពលរដ្ឋខ្មែរមានការងារធ្វើនិងបង្កើនចំណូលនៅក្នុងគ្រួសាររបស់ពួកគាត់បន្ថែមផងដែរគួរជំរាបផងដែរថាក្នុងពិធីបុណ្យចូលឆ្នាំខ្មែរនាពេលខាងមុខនេះសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តចាស់រដ្ឋបាលខេត្តសៀមរាបនិងអាជ្ញាធរជាតិអប្សរាបានសហការគ្នារៀបចំព្រឹត្តិការណ៍សៀមរាបសង្ក្រាន្តដែលមានទីតាំងនៅតំបន់ខាងមុខប្រាសាទអង្គរវត្តដូច្នេះសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋនឹងចូលរួមឲ្យបានច្រើនកុះករចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូននៅពេលនេះផងដែរក៏សូមបញ្ចប់ទៅត្រឹមប៉ុណ្ណឹងចាសូមប្រិយមិត្តទាំងអស់ជួយចុច Like Share Subscribe និងរូបកណ្ដឹងតាមបីទទួលបាននៅអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមគោរពលា